បកស្រាយអត្ថន័យយោសັບដែលឃើញសត្វឃ្មុំជាប្រភ្នូលឬលៀបសក្ការៈសុបិនឃើញឃ្មុំការបកស្រាយអាចមានឧបសគ្គខ្លះនៅក្នុងរឿងដែលអ្នកកំពុងធ្វើប៉ុន្តែអ្វីៗនឹងដំណើរការល្អហើយអាចទទួលបានរឿងជាទីគាប់ចិត្តនៅក្នុងបញ្ហានៃភារកិច្ចការងារនោះសុបិនឃើញហ្វូងឃ្មុំបញ្ជាក់ថាប្រហែលជាអ្វីមួយនឹងធ្វើឲ្យអ្នកមានបញ្ហាឬសមាជិកគ្រួសារយើងអាចបង្កទំនាស់រហូតដល់ធ្វើឲ្យអ្នកឈឺចាប់ក៏មានសុបិនឃើញទឹកឃ្មុំមានន័យថាប្រសិនបើនៅក្នុងសុបិនអ្នកបានញ៉ាំឬផឹកទឹកឃ្មុំជីវិតអ្នកកំពុងធ្វើរឿងមួយគៀតនឹងជោគជ័យឬទទួលបានសំណាងពីរឿងកំពុងធ្វើសុបិនឃើញស្ដេចឃ្មុំបញ្ជាក់ថាប្រសិនបើក្នុងអំឡុងពេលនេះអ្នកកំពុងមានបញ្ហារឿងទាំងនោះនឹងឆ្លងកាត់បានយ៉ាងល្អមនុស្សដែលមានបញ្ហាសុខភាពនឹងមានរោគសញ្ញាប្រសើរជាងមុនសុបិនថាត្រូវឃ្មុំខំឬវាមានន័យថាអ្នកអាចមានបញ្ហាជាមួយមិត្តភ័ក្តិឬជាមួយមិត្តរួមការងារព្រោះអ្នកប្រហែលជាត្រូវមនុស្សដែលខ្លួនទុកចិត្តបំផុតក្បត់ទំនុកចិត្តសុបិនថាត្រូវឃ្មុំមួយហ្វូងតិចបកស្រាយថាបើសិនយើងកំពុងធ្វើរឿងអ្វីមួយវាប្រហែលជាមិនដំណើរការដោយរលូនទេព្រោះថានឹងមានគូប្រជែងដែលយើងមិននឹកស្មានដល់ថានឹងចូលមកយាយីយើងដូច្នេះត្រូវខំប្រឹងនឹងព្យាយាមបន្តិចហើយការព្យាយាមនឹងបានសម្រេចអ្នកនឹងឆ្លងកាត់យ៉ាងល្អសុបិនចង់សម្រាប់ឃ្មុំមានន័យថាក្នុងអំឡុងពេលនេះអ្នកនឹងត្រូវខូចខាតដែលអាចជាកម្មសិទ្ធិផ្ទាល់ខ្លួនឬអ្វីមួយដែលអ្នកស្រឡាញ់បំផុតត្រូវបាត់បង់ហើយវាអាចនឹងកើតឡើងការបាត់បង់ដ៏ធំសុបិនឃើញសម្បុកឃ្មុំនៅក្នុងផ្ទះបានន័យថាអ្វីដែលអ្នកកំពុងធ្វើគឺជាបញ្ហានៃការប្រកួតប្រជែងរួចទៅហើយតែអ្នកនឹងទទួលលាភជ័យតាមរយៈការប្រកួតឈ្នះសុបិនឃើញសត្វឃ្មុំមួយបានហោះចូលក្នុងផ្ទះមានន័យថាក្នុងអំឡុងពេលនេះអ្នកត្រូវប្រយ័ត្នចំពោះខ្លួនឯងអាចមានអ្នកណាម្នាក់ប៉ងធ្វើឲ្យអ្នកអាម៉ាស់មុខនិងចង់ប្រឆាំងយើងវិញបែបស្ងាត់ស្ងាត់សុបិនឃើញឃ្មុំហើរជុំវិញសម្បុករបស់វាបានន័យថាក្នុងអំឡុងពេលនេះអាជីវកម្មឬការងារដែលអ្នកកំពុងធ្វើនឹងទទួលបានមិត្តល្អៗមកវិញពីអតិថិជនចំណែកប្រាក់ចំណេញនឹងហូរចូលមកកាន់តែច្រើនសម្រាប់អ្នកសុបិនឃើញឃ្មុំធ្វើសម្បុកនៅលើដើមឈើបានន័យថាសំណាងល្អកំពុងរត់ចូលមករកអ្នកហើយឬទទួលបានសំណាងធំពីនរណាម្នាក់សុបិនឃើញឃ្មុំមកធ្វើសម្បុកក្នុងផ្ទះចង់ដាស់តឿនរឿងទាំងនេះសុបិនឃើញសម្បុកសត្វឃ្មុំមានអត្ថន័យអាក្រក់មួយចំនួនដោយចង់ដាស់តឿនម្ចាស់ខ្លួនឲ្យប្រយ័ត្នប្រយែងហើយត្រូវត្រៀមខ្លួនដើម្បីដោះស្រាយបញ្ហាដែលនឹងកើតឡើងក្នុងជីវិតពិតសុបិនឃើញសម្បុកឃ្មុំនៅក្នុងផ្ទះសុបិនឃើញសម្បុកឃ្មុំនៅក្នុងផ្ទះមានន័យថាត្រូវប្រយ័ត្នពេលធ្វើដំណើរពេលយប់អត្ថន័យម្យ៉ាងទៀតចង់ប្រាប់ថាអ្នកអាចទទួលបានដំណឹងល្អពីមិត្តភ័ក្តិឬសាច់ញាតិនៅឆ្ងាយសុបិនឃើញសម្បុកឃ្មុំនៅលើដើមឈើត្រូវប្រយ័ត្នពេលចូលសង្គមបរិយាកាសថ្មីមិនតែប៉ុណ្ណោះកុំប្រហែសលើរបស់របរនៅក្នុងផ្ទះព្រោះនឹងត្រូវខូចខាតដោយសារមិត្តចាស់សុបិនឃើញសម្បុកឃ្មុំមួយ
សុបិននេះប្រាប់ថាអ្នកនឹងមានបញ្ហានៅក្នុងផ្ទះឬជាមួយសមាជិកគ្រួសារសុបិនឃើញសម្បុកឃ្មុំច្រើនសុបិនឃើញសម្បុកឃ្មុំច្រើនផ្ដុំគ្នាមានន័យថាអ្នកនឹងឆ្លោះជាមួយគូស្នេហ៍ឬមានរឿងមាត់តូចមាត់ធំជាមួយអ្នកជិតខាងសុបិនឃើញសត្វឃ្មុំអ្នកអាចនឹងទទួលបានដំណឹងល្អពីញាតិមិត្តជិតស្និទ្ធឬមានសំណាងល្អពីការផ្សងរង្វាន់នានាសុបិនឃើញឃ្មុំតិចសុបិននេះជាសញ្ញាឲ្យប្រយ័ត្នខ្ពស់ពីការវាយប្រហារដោយគូប្រជែងឬមិត្តរួមការងារពួកគេមានបំណងកំចាត់អ្នកឲ្យខ្ចាត់ខ្ចាយទៅឆ្ងាយអរគុណបងប្អូនទាំងអស់គ្នាបើសិនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹងសូមអរគុណ។